Okay, welcome to page 13 ta. Tầm bọt đã bay sông sva cúm. Cái đã tha, here are some more examples of the past perfect tense. Nơi tí ní miên ụ tí ho bằng time khá tiết đây ông pi ạ tây tạ cá sầm bồ. Cái nơi tầm mình chân đấy nó nè nịp bún cái khá dương mình sẽ mà ta. When Margaret had finished her homework, she turned on the radio. Nơiពេលដែល Margaret បានបញ្ចប់លំហាត់របស់នាង នាងក៏បានបើកវិទ្យុស្ដាប់ មានន័យថាពេល Margaret ធ្វើលំហាត់រួចនាងបើកវិទ្យុស្ដាប់ បានន័យធ្វើលំហាត់ចប់មុននេះ past perfect គុណឃើញទេហើយដល់ពេលមកពាក្យ turn on នេះ simple past ចឹងអានឹងកើតក្រោយមួយទៀត I had already got home before it began to rain ខ្ញុំបានមកដល់ផ្ទះមុនពេលមេឃភ្លៀង begin នេះក៏ simple past ដល់ had got នេះ past perfect អញ្ចឹងមកដល់ផ្ទះអង្គុយលេងមកទៅហើយបានភ្លៀងវាធ្លាក់មកហើយក៏វាចប់ទៅអតីតកាល2អានេះទី1អានេះទី2មួយទៀត Jan bought a new exercise book because he had filled his old ones Jan បានទិញសៀវភៅលំហាត់ថ្មីមួយក្បាលពីព្រោះគាត់បានបំពេញអាក្បាលចាស់របស់គាត់អញ្ចឹងមានន័យថា Jan បានទិញសៀវភៅលំហាត់ថ្មីមួយក្បាលដោយសារតែសៀវភៅចាស់គាត់ទៅសេពេញអស់ហើយមានន័យថាសេពេញមុនទៅសេពេញហើយបានគាត់ទៅទិញថ្មីមួយទៀតណាចង់តែអញ្ចឹងThe children came to the party at 4 o'clock. ក្មេងៗបានមកកាន់កន្លែងជប់លៀងនៅវេលាម៉ោង4គត់ o'clock នេះមកពីពាក្យថា off clock. But before that ក៏ប៉ុន្តែមុនពេលនោះ and Alan Thompson and ហើយនឹង Alan Thompson had decorated the room បានតុបតែងបន្ទប់ណា decorated យើងអាចនិយាយថា decored ប្រហែលហៅ decor ណាបាទតុបតែង Mrs Thompson had baked cakes លោកស្រី Thompson បានដុតនំ and Mr Thompson had bought a small present for every little guest ហើយលោក Thompson បានទិញអំណោយតូចៗឬក៏តូចមួយសម្រាប់ភ្ញៀវតូចៗគ្រប់គ្នាអញ្ចឹងសរុបមកមានន័យថា came នេះមកដល់នៅម៉ោង4ក៏ប៉ុន្តែមុនពេលនោះគឺមុនម៉ោង4ហ្នឹងណា and នៅ Alan Thompson ហ្នឹងគេបានតុបតែងបាទនេះគេតុបតែងកន្ទប់មុនគេបានដុតនំមុនគេបានទិញអំណោយតូចជាមុនអញ្ចឹងសរុបសេចក្តីមកមានន័យថា came ជា simple past ចំណែកឯពាក្យថា had decorated ហើយនឹង had baked ហើយនឹង had bought អានឹងមានន័យថាវាជា past perfect ដូច្នេះ past perfect tense វាកើតមុននឹង simple past ដូចខ្ញុំកណានិយាយអញ្ចឹងមានន័យថា past perfect mean before a time in the past and relate one past to another past បើន័យថា past perfect វាមានន័យស្មើនឹងមុនពេលវេលាមួយក្នុងអតីតបានន័យថាអតីត2បាទហើយវាតាក់ទងអតីតមួយមកកាន់អតីតមួយទៀតសរុបមកអតីតមាន2នេះហើយជាមូលហេតុដែលគេឲ្យឈ្មោះវាថាអតីតកាលសម្បូរ You remember that Margaret had gone to a birthday party លោកអ្នកចាំបានហើយថា Margaret បានទៅកាន់ពិធីជប់លៀងខួបកំណើត had gone past perfect ទេ It was at the house of her friendsពិធីជប់លៀងនោះត្រូវបានគេប្រារព្ធធ្វើឡើងនៅឯផ្ទះមិត្តភ័ក្តិរបស់នាង Anne Thompson ឈ្មោះថា Anne Thompson You saw Mr Thompson and his family in book 1 on page 166លោកអ្នកបានឃើញឬក៏បានជួបលោក Thompson និងគ្រួសាររបស់គាត់រួចហើយកាលពីនៅក្នុងសៀវភៅ book 1 បាទក្បាលទី1នៅលើទំព័រ166ចូលដល់ hopគេនិយាយថា Here's a story with some example of the past perfect tense នៅទីនេះមានរឿងមួយដែលមានឧទាហរណ៍មួយចំនួន with ប្រែថាដែលមានណាស្ដីអំពីអតីតកាលសម្បូរ It's about a novelist who had written some novels that had been very successful វានិយាយអំពីអ្នកនិពន្ធប្រលោមលោកម្នាក់ដែលបានសរសេរប្រលោមលោកមួយចំនួនដែលបានទទួលជោគជ័យខ្លាំងមែនទែនអញ្ចឹងមានន័យថា had written past perfect had been very successful past perfect អញ្ចឹងមានន័យសុទ្ធតែ past perfect ណាបាទ One day he met an old friend that he hadn't seen for years ថ្ងៃមួយគាត់បានជួបមិត្តចាស់ម្នាក់ដែលគាត់ខានជួបអស់រយៈពេលជាច្រើនឆ្នាំគាត់ទៅសេសភៅមុនណាហើយបានមកថ្ងៃមួយគាត់បានជួបអានេះ simple past ទៅសេសភៅហើយទើបជួបមិត្តភ័ក្តិហើយមិត្តភ័ក្តិហ្នឹងដែលគាត់មិនបានជួបឃើញទេគាត់ទើបមកជួបអាពេលដែលគាត់ជួបហ្នឹងហើយ
After they had talked for 2 hours បន្ទាប់ពីពួកគេបានជជែកគ្នាឬបាននិយាយគ្នាអស់រយៈពេល2ម៉ោង The novelist said អ្នកនិពន្ធប្រឡោមលោកបាននិយាយថា Now we have talked about me long enough ឥឡូវនេះយើងបាននិយាយគ្នាអំពីរឿងរ៉ាវខ្ញុំអំពីរូបខ្ញុំនឹងវាយូរគួរសមដែរហើយបើបកតាមពាក្យថាយូរគ្រប់គ្រាន់អានេះ present perfect បាននិយាយតាំងពីពេលជួបរហូតមកដល់ពេលលោកនឹងនិយាយថាអញ្ចឹងបានន័យថា present perfect mean before now and relate one past to one present tense មានន័យថាបច្ចុប្បន្នកាលសម្បូរមានន័យស្មើនឹងពាក្យថាមុនពេលឥឡូវហើយវាតាក់ទងអតីតកាលមកកាន់ពេលបច្ចុប្បន្នចង់និយាយអញ្ចឹង Let's talk about you តោះយើងនិយាយអំពីរឿងឯងម្ដងពាក្យ let's talk នេះបើយើងទៅសេអញ្ចឹងបានទាំងអ្នកនិយាយទាំងអ្នកស្ដាប់គឺគេទៅទាំងអស់គ្នាប៉ុន្តែបើគេទៅសេដកឃ្លា let us talk អានឹងអ្នកស្ដាប់និយាយប៉ុន្តែអ្នកបជានឹងគឺអត់និយាយទៀតទេណាដោយកណានិយាយថា let us go out តោះពួកយើងចេញទៅក្រៅកណាដេញសិស្សចេញទៅក្រៅថ្នាក់ឲ្យអស់តែបើកណានិយាយថា let's go out តោះទៅក្រៅកណាក៏ទៅសិស្សក៏ទៅអានឹងន័យចង់និយាយអញ្ចឹង What did you think of my last novel តើលោកយល់យ៉ាងណាដែរចំពោះប្រឡោមលោកចុងក្រោយរបស់ខ្ញុំនេះណាតើលោកយល់យ៉ាងណាដែរចំពោះប្រឡោមលោកតើលោកគិតយ៉ាងណាដែរចំពោះប្រឡោមលោកចុងក្រោយរបស់ខ្ញុំ think of ហើយអាពាក្យ think of ហ្នឹងគួរតែចំណាំវាឧបមាយើងដើរលេងជួបជនបរទេសទៅយើងនិយាយគ្នា hello how are you អីចុះឡើងទៅគេមកលេងកម្ពុជាអញ្ចឹងយើងសួរគេ how long have you been in Cambodia តើលោកអ្នកអញ្ជើញមកកម្ពុជាអស់រយៈពេលយូរប៉ុណ្ណាគេប្រាប់មកប្រហែលយើងសួរ what do you think of Cambodia តើលោកអ្នកយល់ថាប្រទេសកម្ពុជាយ៉ាងណាដែរពាក្យថា think of នេះយល់ថាគិតថាណាអូខេយើងចូលមកក្រោមយើងអាន idiomatic expression ការបញ្ជាក់ឬពាក្យនៃសំនួនពាក្យសំនួននេះខ្មែរយើងហៅសំនួនវោហារស័ព្ទបានន័យថាពាក្យដែលមានន័យខុសពីធម្មតាណាហើយ expression នេះបើសិនជាយើងនិយាយថាពាក្យក៏បានការបញ្ជាក់ក៏បានតែបើសិនជាយើងប្រើនៅក្នុងម៉ូគណិតវិទ្យាគេប្រើថាកន្សោមណាទៅម៉ូគណិតវិទ្យាទៅផ្សេងអស់ទៀតហើយអូខេឥឡូវយើងតទៅទៀតគេថា there are a number of idiomatic expressions អានថា there are លេខ1អានឹងមានការបញ្ជាក់លេខ2 expression idiomatic តាមបែបសំនួននោះលេខ3 a number of លេខ4មួយចំនួន there are a number of idiomatic expression មានការបញ្ជាក់តាមបែបសំនួនមួយចំនួននេះខ្ញុំកណាបញ្ជាក់អញ្ចឹងមានសភៅគួរតែបងរៀនបកប្រែកុំចាំបាច់សួរគេធ្វើម៉េចដឹងថាបកពីណាមកមុនគេរៀនអញ្ចឹងគេចំណាំទៅ4ក្បាលហ្នឹងវាស្ទាត់ To note in lesson 1ដែលត្រូវកត់សម្គាល់នៅក្នុងមេរៀនទី1អញ្ចឹងយើងមើលទី1គេប្រាប់ថា for the weekends បាទរយៈពេលចុងសប្តាហ៍ស្ដាប់អត់បានយើងប្រាប់ថាមួយចុងសប្តាហ៍តែហ្មងទៅហើយគុំចាស់គ្រប់អង្គអ្នកមើលបងប្អូនយើងនេះ usually Friday night to Monday morning តាមធម្មតាពីល្ងាចថ្ងៃសុក្ររហូតដល់ព្រឹកថ្ងៃច័ន្ទណាតាមធម្មតាពីល្ងាចថ្ងៃសុក្ររហូតដល់ព្រឹកថ្ងៃច័ន្ទមួយទៀត John is up at Oxford John ទៅរៀននៅឯសាកលវិទ្យាល័យ Oxford ពាក្យថា to be up at នេះប្រែទៅរៀនណា Student go up when work begin សិស្សចូលរៀននៅពេលដែលការរៀនសូត្រនោះចាប់ផ្ដើមណាយើងនិយាយអញ្ចឹង and go down for holidays ហើយសម្រាកឬក៏វាកងនៅថ្ងៃបុណ្យឬនៅថ្ងៃឈប់សម្រាកឥឡូវយើងមើលឧទាហរណ៍ណា He is a widower អានេះលេខ1មិនមែនឧទាហរណ៍ទេសំទោសលេខ1ផ្សារភ្ជាប់ពីលើមិញ He is a widower គាត់គឺជាពោះម៉ាយ His wife died 2 years ago ភរិយាគាត់បានស្លាប់2ឆ្នាំហើយអូខេឥឡូវយើងមកកាន់ទំព័រ15ណា page 15ចាប់មករឿងហើយរឿង idiom ឥឡូវយើងចូលទៅដល់ទំព័រ15គេនិយាយថា I'm pretty sure ខ្ញុំប្រកាសក្នុងចិត្តយ៉ាងខ្លាំងណា You had the usual meaning of pretty in book 1លោកអ្នកបានជួបនៅអត្ថន័យធម្មតារបស់ពាក្យ pretty នៅក្នុងសៀវភៅ book 1រួចហើយអញ្ចឹងយើងមើលនេះគេថា example នេះ exemplar criteria ភាសាឡាតាំងណានៅក្នុងសៀវភៅ book 3មេរៀនទី34បាទបងប្អូនមើលឃើញពាក្យហ្នឹង exemplar criteria ស្មើនឹង for example ណា Frida is a very pretty girl Frida គឺជានារីដែលស្អាតខ្លាំងមែនតើហើយឆ្លៀតក្នុងឱកាសហ្នឹងក៏មិនទាន់ទៅមុខដែរន័យនេះប្រែថាស្អាតប៉ុន្តែវាមានលក្ខណៈខុសគ្នាពី beautiful អាហ្នឹងនៅក្នុង book 1មេរៀនទី15គេបញ្ជាក់ប្រាប់យើងហើយរឿង pretty គឺជារឿងដែលវាល្អសម្រាប់ភ្នែកល្អសម្រាប់ត្រចៀកប៉ុន្តែរឿង beautiful វាល្អសម្រាប់អានេះកិរិយាមារយាទ
trong beautiful យើងប្រែមកថាល្អគុណចំណែក pretty ល្អឆើតមកចឹងយើងតទៅទៀត but pretty is often used in familiar conversation with the meaning fairly or quite ក៏ប៉ុន្តែពាក្យថា pretty ជាញឹកញាប់ត្រូវបានគេប្រើនៅក្នុងបទសន្ទនាដែលយើងធ្លាប់ដឹងធ្លាប់ឮប្រហែលណាដែលមានអត្ថន័យស្មើនឹងពាក្យ fairly ឬក៏ quite អញ្ចឹងតាមពិតទៅអានឹងវាមិនណាស់ណាទេមកជុំទេណាពាក្យ quite នេះបើប្រើក្នុងភាសាអង់គ្លេសនេះវាមកជុំទេស្មើ fairly ហ្នឹងហើយប៉ុន្តែជាមួយនឹង American English គឺពាក្យ quite គឺគេអណាកាលណាយើងនិយាយពាក្យ quite ឧទាហរណ៍ Is Petro a good swimmer តើ Petro គឺជាអ្នកហែលទឹកដ៏ល្អឬ Well he's pretty good វាស្មើនឹង he is very good គាត់ហែលទឹកបានល្អណាស់ but not nearly as good as Olaf ក៏ប៉ុន្តែគាត់ស្ទើរតែមិនអាចហែលទឹកបានល្អដូច Olaf ទេ We walked 20 miles over the mountains យើងបានដើរចម្ងាយ20ម៉ាល់កាត់ភ្នំដើរកាត់ភ្នំត្មង I was pretty tired before we got home ខ្ញុំអស់ខ្លាំងមុនពេលទៅដល់ផ្ទះ A quarter of an hour ពាក្យថា a quarter of an hour នេះបងប្អូនយើងត្រូវចាំ a quarter of an hour ស្មើនឹង15 minutes 15នាទីណាហើយពាក្យ also នេះប្រែថាប្រហែលអញ្ចឹងពេលដែលយើងបកពីក្រោយមកមុននេះប្រហែលជា15នាទី a quarter of an hour also ប្រហែលជា15នាទីហើយគេចង់ឲ្យយើងយល់ពីអត្ថន័យរបស់ពាក្យ also មិនមែន all ផ្សេងណា Here នៅទីនេះ also means about នៅទីនេះពាក្យ also នឹងមានន័យស្មើនឹង about ie អានឹងភាសាឡាតាំងស្មើនឹង it days ណា it days ប្រែថាពោលគឺ perhaps a little more than a quarter of an hour perhaps a little less ប្រហែលជាច្រើនជាង15នាទីបន្តិចប្រហែលជាតិចជាង15នាទីបន្តិចអញ្ចឹងខ្ញុំកណាសរុបជាភាសាខ្មែរឲ្យយល់កាលណាយើងប្រើពាក្យថា also ប្រែថាប្រហែលនេះបើមិនលើសទេក៏ខ្វះទេណាបើមិនលើសខ្វះវាអត់ស្មើឆេញទេអញ្ចឹងយើងមើលឧទាហរណ៍ I was away 3 months or so ខ្ញុំបានឃ្លាតទៅឆ្ងាយប្រហែលជា3ខែអញ្ចឹងបានន័យថាវាអាចតិចជាង3ខែវាអាចលើសពី3ខែបន្តិចបន្តួច These pants cost 15 shilling also បាទប៊ិចទាំងនេះមានតម្លៃប្រហែលជា15 shilling បាទអញ្ចឹងមានន័យថាបើវាមិនលើសពី15 shilling ក៏វាតិចជាង15 shilling តិចអញ្ចឹងខ្ញុំក៏ណាសង្ឃឹមថាបងប្អូនយើងយល់ពាក្យ also នៅទីនេះចប់មួយរឿងឥឡូវចូលដល់មួយទៀតគេនិយាយថា help him to run the cafe ជួយគាត់ដើម្បីរៀបចំហាងកាហ្វេហើយដល់ខ្មែរយើងនិយាយថាជួយរៀបចំហាងកាហ្វេគាត់អញ្ចឹងណាមួយទៀត ours is a big house for one woman to runs ផ្ទះរបស់យើងពិតជាផ្ទះដ៏ធំមួយខ្នងណាសម្រាប់ស្ត្រីម្នាក់មករៀបចំបានតែផ្ទះខ្ញុំធំមកស្រីម្នាក់រៀបចំអត់ដល់ទេអញ្ចឹងនៅក្នុងអត្ថន័យហ្នឹង run ហ្នឹងចាំមើលគេនិយាយប្រាប់ថាម៉េចនេះThis of course is not the usual meaning of run which you had in book 1យើងបកពាក្យខុសតាមពិតទៅនេះមិនមែនជាអត្ថន័យធម្មតារបស់ពាក្យ run ដែលលោកអ្នកបានជួបនៅសៀវភៅ book 1ទេតាមពិតទៅនេះមិនមែនជាអត្ថន័យធម្មតារបស់ពាក្យ run ដែលលោកអ្នកបានជួបនៅសៀវភៅ book 1ទេ It is a colloquial way of saying manageវាគឺជាវិធីសាស្ត្រគ្រាមភាសាភាសានិយាយស្ដីអំពីការនិយាយថា manage រៀបចំឬគ្រប់គ្រងអញ្ចឹងសរុបសេចក្តីមកមានន័យថា run នេះមិនមែនជាអត្ថន័យធម្មតាប្រែថារត់ដូចបងប្អូនយើងជួបនៅ book 1ទេកន្លែងនេះវាជារបៀបនិយាយគ្រាមភាសាគេនិយាយគ្នាគេណាអូខេឥឡូវយើងទៅមួយទៀតមានពាក្យ take a bath ហើយនឹង have a bath either ឬក៏ either verb is correct ពាក្យ take a bath ឬក៏ have a bath នេះយើងប្រែថាងូតទឹកយ៉ាត់ច្រឡំមុចងូតទឹកបាទហើយគេថាកិរិយាសព្ទមួយណាក៏ត្រឹមត្រូវដែរពីរហ្នឹងត្រឹមត្រូវណានិយាយមួយណានិយាយទៅឥឡូវយើងចូលទៅដល់ពាក្យមួយទៀតគេប្រើពាក្យថា chat ដែលខ្មែរយើងឆាតបើបងតានេះឆាតមកអូនផងទៅផឹកកាហ្វេអីចឹងណា chat is a colloquial word គឺជាពាក្យគ្រាមភាសាពាក្យនិយាយគ្នាលេងណា for a friendly easy talk គេប្រើសម្រាប់ការជជែកគ្នាងាយហើយរស់រាយរាក់ទាក់ឬសบายនិយាយលេងសើចណា
usually about things that are not very important តាមធម្មតាគេយកពាក្យឆាតនេះមកប្រើប្រាស់ដើម្បីនិយាយគ្នាអំពីរឿងរ៉ាវទាំងឡាយនោះដែលវាអត់សំខាន់អញ្ចឹងនិយាយគ្នាលេងពាក្យឆាតនោះជជែកគ្នាលេងអ្នកខ្លះ chat I want to chat with you អ្នកខ្លះ I want to convert chat ហ្នឹងហើយ plus I want to make a conversation with you អញ្ចឹងទៅណាហ្នឹងហើយ have a bath if you feel like it វាស្មើនឹង have a bath if you wish អូយងូតទឹកសិនទៅបើឯងចង់នៅអញ្ចឹងងូតទឹកសិនទៅបើសិនបើឯងចង់ហើយចាប់មករឿងហ្នឹងហើយយើងចូលមកក្រោមទៀតគេដាក់ថា there are two exclamatory sentences in lesson 1មានប្រយោគឧទាន2ណា there are two exclamatory sentences មានប្រយោគឧទាន2 in lesson 1នៅក្នុងមេរៀនទី1ប្រយោគទី1គឺនិយាយថា what beautiful roses ហើយចុះផ្កាកុលាបអ្វីក៏ស្អាតម្លេះវើយផ្កាកុលាបនេះអីក៏ស្អាតម្លេះណ How kind of you to bring them លោកអីក៏ចិត្តល្អម្លេះយកវាមកឲ្យខ្ញុំនឹងសិតសឹងតែជាប្រយោគឧទានហើយគេបញ្យល់ប្រាប់យើងថា all sentences have a finite verb in them ប្រយោគទាំងអស់សុទ្ធតែមាន finite verb នៅក្នុងនោះក្នុងវាគឺក្នុងអាប្រយោគហ្នឹងអញ្ចឹងសរុបសេចក្តីមកគេចង់និយាយថាគ្រប់ប្រយោគទាំងអស់សុទ្ធតែមាន finite verb ណាបងប្អូនយើងចាំឲ្យច្បាស់គ្រប់ប្រយោគទាំងអស់សុទ្ធតែមាន finite verb except លើកលែងតែ exclamatory sentences ប្រយោគឧទាន they sometimes have a finite verb in them but not always ជួនកាលវាមាន finite verb នៅក្នុងនោះក៏ប៉ុន្តែវាមិនមែនមានរហូតនោះទេ